ត់ដូចចៅលួចសេះអត់ចិត្តមែនឲ្យជួយយកគ្នាអត់ដល់មកកាត់សក់ហើយពឹកណាកុំបានមើលឯណាម៉ែឪនៅណាអត់ដឹងម៉ោងពេលវេលាអីទេអីអូសុំជើញណាម៉ែឪខាងកូនកំលោះកូនកំមុំហើយលោកអាចារ្យនិយាយមកជួជើញជើញគួយនេះមកគួយខាងណាខ្ញុំមកជើញនេះជើញនេះហ្នឹងហើយមកដល់ចូលរោងការមកខ្ញុំនៅចាំមុខរោងការលើដល់មកកាត់សក់ឲ្យហ្នឹងហើយស្ដាប់នេះដូចចាំលោកអាចារ្យខ្ញុំខាងស្រីខាងណាខាងស្ដាំនេះលោកស្ដាំឆ្វេងឲ្យគួយទៅកម្មវិធីកាលរបស់ញ៉ៃអត់មានណារៀបចំឲ្យធំទៅហើយហៅអញមកកិត្តិយសមកដូចដល់មកហើយលោកលោកអើបាក់អញ្ជើញជើញគួយខ្ញុំហេខ្ញុំចង់សួរអាចារ្យតើមកមកគេកាត់សក់កាកាត់លើហើយនេះអាចារ្យនឹងរៀនមានច្បាប់មានក្បួនធំទៅអាចារ្យមានតើលោកអាចារ្យសុំមែនតូចទេមែនក្រណានេះប្អូនប៊ុំបាទអារឿងហ្នឹងបងនិយាយអស់ហើយកុំអេការកូនបងឯងបើខ្ញុំចង់ចាត់ចែងខ្ញុំរៀបចំមកកុំការបើអត់មាននេះនេះអង្គនេះអញឯងអូខេអញរួមឯងឯងជើងខាងនេះលោកជើងខាងនេះជើងខាងណាអាសុំជើងកូនកន្លោះកូនកំមុំខាងណាកូនប្រុសខាងណាឪពុកកូនស្រីអង្គុយបងអីបីណាអង្គុយនៅនោះជើងហ្នឹងហើយបងឯងចឹងដែរកូនកំមុំនឹងថាកំយកកូនកំមុំនឹងវាមិនសូវស្អាតទេវាអត់ស៊ីជាមួយអាកូនកំឡោះវាសង្ហាមកវាដឹកគូចនេះអូនណាថ្ងៃនេះសួរស្ដីកូនខ្ញុំប្អូនឯងខ្ញុំចាប់ដៃសុំបាទទេវាធំចង់បានបើសំខាន់ភ្លេងការនឹងសួរថាស្មោះហ្នឹងហើយអាណាអ្នកកាត់សក់បាទនេះគ្រឿនអាយកអាហ្នឹងបើយកអាប៊ុំសោចបាទអូអត់កើតទេសំអាងនិយាយថាថ្ងៃមុនអាប៊ុំទៅអត់ទាន់គ្រាន់សេលគេណាចឹងសំអាងខ្ញុំចេះនិយាយអត់ទេខ្ញុំចេះនិយាយខ្ញុំពេញចិត្តតែអាប៊ុំឯងមកកផ្លៃស៊ីទេអត់នោះខ្ញុំដើរសំអាងតាមសំអាងការប្រហែលស្មោះនឹងវាកាត់សក់ព្រោះវាមកជលេងច្បាស់សោចទេអីតាអត់មានអីណាម៉ោង9ម៉ោង10ម៉ោង9ដល់ហើយដល់វេលាហើយដល់វេលាអត់មានញ៉ៃញ៉ៃអ្នកកាត់សក់មកញ៉ៃញ៉ៃខ្ញុំមានប្រាប់ខ្ញុំដេញទៅវិញអូនណាមានលុយជួលបាទជើងអង្គុយស្របអូនយំបាទមកអង្គុយសិនមកអង្គុយសិនណាអូនខ្ញុំវាមិនមែនជាម៉ែអើគេប៉ះខ្ញុំចាត់ចែងកម្មវិធីហ្នឹងខ្ញុំចង់ឲ្យវារលូនបាទអញ្ចឹងយកអាចារ្យមកធ្វើអីចុះបើលោកចាត់ចែងហើយហេចែកខ្ញុំជួលមកតាជួលមកឲ្យមើលកម្មធាបាទឥឡូវអ្នកកាត់សក់នឹងបើថាយឺតអត់ឲ្យចូលរោងឲ្យកាត់មកវេលាគេនិយាយជាមួយគ្នារួចហើយលោកអញ្ជើញអង្គុយបើអញ្ចឹងដល់ពេលវេលាការណាធ្វើការកាត់សក់កូនប្រុសកូនស្រីបង្កក់សរីលើកដៃទាំងពីរតមួយអើឈុតខ្លីៗកុំជាពេលបាទខ្ញុំលឿនខ្ញុំរត់រោងមួយទៀតអញ្ចឹងនេះបួងសួងដល់ប្រកាសទេវរាជស្ដេចទេវតាសូមឲ្យចាត់ទេវេសកម្មទេបុត្រចុះមកឋានកដាលដើម្បីនាំរបស់ទឹកគឺកន្ត្រៃមាសប្រាក់ទឹកស្រី3ប្រការជូនកូនលោកមេបាដូចតទៅអូសុំជើងទេវតាទេវតាមកឃើញគាត់ឃើញទេវតាមកអូឡៅហើយមកឡៅហើយ
អេស្មននេះហើយនេះមកអស់ហើយមកហើយលោកខ្ញុំអាចញ៉ៃញ៉ៃបើអត់ឲ្យចូលទេប្រៀបចែកបាច់កាត់សក់កាត់សក់ចោលមកអត់ទេត្រូវកាត់ចោលមកនេះកាត់សក់កាត់ចោលមកត្រូវកាត់ត្រូវកាត់លោកត្រូវកាត់កាត់ទៅស្មននេះទេវតាមិនទាន់មកផងគិតមិនឡើយនេះអូយគិតមិនកាត់ភីហ្នឹងមកហើយមកហើយឃើញខ្ញុំហៅទេវតាមកវាល្បីល្បីពេកហ្នឹងណាតែថាយកអាប៊ុំយកអាប៊ុំមកទេអូណាយកគ្រឿងបងណាអាប៊ុំកើតហឺតយ៉ាងបានយូរឯងវាចេះអត់អត់ទេឥឡូវវាលៀកពុកកពីថ្ងៃអាប៊ុំមកឥឡូវសូមបួងសួងម្ដងទៀតណាកូនកំឡោះកូនកំមុំកូនលោកបាទទាំងពីរចឹងណាដាក់លោកខ្វះកន្ត្រៃមាសប្រាក់កំិតកៅកៃចឹងសូមប្រដាំងដល់បកៈទេវរាជដែលជាស្ដេចទេវតាបាទសូមជាងនោមរបស់ទឹកចោះមកឋានកដាលជួយជួយជួយបាត់ពលឲ្យតិចហ្គាឡូអូអូមែនទេខ្ញុំអត់ចេះបាត់អូយទៅណាទេបាទសុំគ្រប់អញ្ជើញទេវតាបាទដូចតទៅមកមកមកព្រាមោហ្នឹងហើយមកលើបាទអើយអញអញយកតែក្មេងក្មេងកាត់ក៏បានលាក់ចប់ចប់ទៅចាំអាគ្រឿងស្អីមកហើយមកហើយលោកសើចទុកឲ្យហ្មងលោកអាចារ្យថយបន្តិចទៅហីបាទបានហាបាទស្មោះនឹងតែកសក់ទៅមកបាទទៅមកបងអូជីជីឡានជុំមិនសិនបាត់ហើយទៅបកាច់ស្មោះនឹងទៅមកសេរីមកគលវិធីគេមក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 អ្នកមានមកធ្វើមកធ្វើភ្លើភ្លើចឹងហ៎ពេលវេលាជីវាប្រាក់ដឹងហើយមានប្រាក់មកមិនមកយកមកយកមានប្រាក់ហ្នឹងឯងបានទៅមែនក្រណាមេសន់សុកហ៎បាទបើអញ្ជើញជើញចាជើញជើញអង្គុយសិនជើញអង្គុយសិនបាទចាចាចាបាទទុកទុកទួលនីតិឲ្យវាឆ្លើយវាមានជំរាបសួរខ្ញុំខ្ញុំខ្ញុំចូលសំដែងលើអ៊ំមកបាទសំដែងលើនឹងក្មួយទៅសំដែងលើមកឯងមិនចាញ់ខ្ញុំចូលលេងឡៃហ្នឹងឯងអង្គុយលេងឡៃណាចុះមែនវិញអង្គុយខុសកន្លែងអាចារ្យគ្រប់ដឹងអាចារ្យវត្តដឹងអាចារ្យភ្លុកដឹងជំរាបសួរដល់ត្រង់អាដាមលោកជំទាវពុកម៉ែបងប្អូនជាកិត្តិយសថ្ងៃនេះខ្ញុំបាទមានកិត្តិយសបានមកចូលរួមកាត់សក់អញខ្ញុំខ្ញុំនិយាយពូខ្ញុំឆ្លងខ្ញុំខ្ញុំពិបាកបរោលពូអញលួយលួយបែកមកទៅណងពូជំរាបសួរលួយបាទសងខាងបាទថ្ងៃនេះគេថាអូយស្អាតស្អាតណាស់បាទថាស្អាតលួយមានកិត្តិយសពងពូបាទចូលរួមកាត់សក់បងសក់សរីសូមមិនលោកមេបាទសងខាងអូយអូននិយាយច្បាស់តិចណាអូនណាមិនចេះអូយមិនបាច់ទេអញបាទជំរាបសួរកូនកំលោះនិងកូនក្រមុំទៀនបាទឃើញថាកូនក្រមុំហ្នឹងក៏ស្រស់កូនកំលោះក៏សង្ហាបាទគេថាស្រស់ស្អាតខ្លាំងណាស់ស័កសមគ្នាខ្លាំងណាស់ទៀនហើយកូនក្រមុំគឺថាអ្នកមាននិស័យខ្ពស់បានកូនកំឡោះធ្វើជាស្វាមីជាប្តីដ៏ល្អបាទកូនងាយទេបាទលើកទី1ក្នុងឆាកជីវិតបានឃើញកូនកូនរបស់ស្អាតចឹងទៀតណាហើយបាទតែពីកំឡែងអញអត់សោចបាទសោចចិត្តស្មោះដូចថាលើកទី1ហើយដែលបានឃើញកំឡោះស្អាតចឹងតសើលើផែនដីដ៏សល់មានមនុស្សស្អាតចឹងដែរណាទៀតណាហើយស្រស់បំប្រងតែម្ដងស័កសមគ្នាអញ្ចឹងបន្តបន្តទេខ្ញុំបាទសូមជឿនឹងអាយ៉ៃមីឃ្លៀដើម្បីអបអរសាទរកូនប្រុសកូនស្រីណាទៀតបាទបាទដាក់ដាច់ចោះទៀតចាចាអូល្អណាស់ចាសមណាស់បាទអូលោកគុណតែបានបងប្រុសបានចូលរួមជាកិត្តិយសខ្ពងខ្ពួនថ្ងៃនេះបានជួបបងផ្ទាល់បងហើយអើអញពូ
ស្អាតណាស់លើលោកនេះគ្មានបណាស្អាតជាងបងទេបងឲ្យស្រស់បំប្រងមុខមានរាសីញោមស្រស់ថាយាយលេងយាយមែនយាយមែនបងបងស្អាតណាស់ហើយបងមានគ្រូសានៅបងមានហើយអើយមានគ្រូសានៅតែស្អាតទៀតពុទ្ធោហើយលើកទី1នឹងឆាកជីវិតតែឃើញជួបកន្ទុះមកចូលរួមមានស្អាតចឹងអាចយកលៃបអុតមកបាទទៀនចឹងខ្ញុំសំដိုင်းណាទៀនណាអាលេងទៅអីមិនដែលឃើញទេលោកហើយមនុស្សពេលពេលាស្មោះណាកាត់សក់អមហ្មងបាទសរៃសុស្ដីហ្មងថ្ងៃខ្ញុំថាចឹងដែរនឹងទៀនមិនស្ដីឲ្យខ្ញុំថារស់មកអីទៅសើបងរៀងរៀងស្វែលហ្មងរៀងស្អាតហ្មងរៀងស្អាតឯកលឡើងខ្លីល្អដូចហ៊ីងហ្មងណាស្អាតណាស់តែឃើញមិនស្អាតចឹងទេហើយស្មានេះការកណីចុះផុតអស់ហើយណោះបាទមែនទេដាក់ចឹងគូព្រូភ្លេងដាក់អាយ៉ៃជ្រៀងមកឃ្លាមកទៀនត្រូវហើយណាអូវ៉ាបងតាសម្លឹងមើលទៅកូនកំឡោះមកផ្លែស្មានតែប្រប៉ែទុកមាត់ដូចស្អាតណាស្អាតស័កសមហ៎ហើយស្រឡាញ់គ្នាពីពេលណាមកទៀនបាទយូរហើយហ៎ហើយស្គាល់តាមរយៈណាដែរងស្គាល់តាម Facebook ទៅបានយ៉ាងហ្នឹងអង្ការស្គាល់មកហ្នឹងតាម360ទៀនណាក៏ថតផ្ទាល់ផ្ទាល់អញ្ជើញ360 360ក៏មិនដល់ថ្នាក់ហ្នឹងហើយជា590ឯណោះមកមិនទីញរួចស្អាតមែនស័កសមគ្នាជិះរកគ្នាឃើញទៀនណាហើយថាល្អខ្លាំងណាស់បាទដូចទឹកសេះទឹកសេះហើយវាស្អាតដូចឯងពូតខ្ញុំជ្រៀងណាទៀតបាទដាក់គ្រូភ្លេងដាក់មកជ្រៀងនេះហើយមកយឺតបងហើយអូយបាទជ្រៀងស្រូតបោដែរតែថាខ្ញុំបានរៀបចំប្រាប់ម៉ាក់ហើយថាជាប់រងមុនណាដល់ពេលមកទទួលម៉ោង10ចាឥឡូវមកម៉ោង10ជើងទីទុញអីទៅម៉ាក់ណាបាទអីទេអរគុណបាទជាស្រ័យថ្មិចពេលវេលាផ្លូវចង្ការមកស្ទះឡាននេះមកជិះតាមផ្លូវជ្រុះម៉ាស៊ីនឡានពេលមកតុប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 ហើយធ្វើម៉េចបានលើកម៉ាស៊ីនឡានមកវិញលើកម៉ាស៊ីនចងវិញចងខ្សែចងអីមកដល់មុខនេះជប់បានមកដល់តាន់ពេលវេលាល្មមណាចាអរគុណគួយចាចាបាទអរគុណអេមកប៉ុណ្ណឹងម៉មហើយម៉មកាត់គូភ្លេងដាក់ទៀងតិចមកទៀនបាទសាយដាទីគេថាដៃគូកាត់សក់ហ្នឹងថ្ងៃនេះថាមិនមែនមកតែម្នាក់ឯងទេប៉ាម៉ាក់អើយចាជាមួយកញ្ញានីឡាអូបាទវាបានមកចូលរួមដែរចាពួកខ្ញុំបាននីគ្រឿនហ្នឹងណាអូគេហៅថាចៃនីឡាចៃនីឡាហ្នឹងហ្នឹងហ្នឹងហើយប៉ាម៉ាក់អើយចាចង់ឃើញណានេះហើយប៉ាម៉ាក់ខាងនេះមុខអត់សូវរីកទេប៉ាខ្ញុំតិចមើលប៉ាកាកណីចុះមិញហ្នឹងវាងប់តិចហើយបាទគេថាដូចអ៊ំអាចារ្យបានរៀបរាប់ហ្នឹងណាគេថាបើមុខឲ្យខ្ញុំរស់ស៊ីទូបាទមុខជូរស់ស៊ីតឹងបើធ្វើមុខខឹងរស់ស៊ីខាតហើយបើដើរស្រាតមិនរស់ស៊ីអីទេហ្នឹងដឹងមានហើយចាអរគុណគ្រូអើយចេះកំ្លែងណានេះចេះលេងលេងណាគ្រូដាក់ចៃជើងម៉ាត់មកគួយតលណាបាទអូនេះបាទបងស្អាតមែនបាទស្អាតមែនបងស្អាតមែនអាភុនអញមុខអក្រក់អា
អត់ទេបងស្អាតណាស់ប្តីរកប្តីម៉ាក់ហ្នឹងបងរកប្តីចឹងហ្នឹងរឿងសម្រស់ប្រហែលបងល្អហើយងាយរកទេបងហើយអឺហើយមើលរឿងសង្ហាតែរឿងមើលពស់ឡើងស្លាស់ពស់មើលពស់មើលពស់បងមើលបងអូអាចរឿងរកប៉ុណ្ណាបងតន្លុយស្អាតអរគុណបងតន្លុយប៉ុណ្ណាចាប់ការកោតពស់យកឯទៀតហើយបាទមកហ្នឹងកាត់សក់មកហ្នឹងមកមកអឺអានេះជួរដល់បែអាគូភ្លេចដាក់ចៃជ្រឹងឃ្លេមកទៀតថ្ងៃហើយអីខ្ញុំបាត់លើកដៃឡើងគោរពបាគ្រប់មិនគ្រប់ជួយថែមផងអេម៉ាអាយ៉ៃជាងចឹងអីខ្ញុំបាត់លើកដៃឡើងគោរពបាគ្រប់មិនគ្រប់ជួយអីថែមផងថ្ងៃនេះខ្ញុំបានរួមស្អាតកន្លងអើជាងចឹងម៉ោងជួមបូនប្អូនមុខដូចខ្យល់ខ្ជុងអាអូថ្ងៃនេះខ្ញុំបាទមានកេតតយុះយើងស្រូតកាត់សង់តន់គាត់នៅរស់អូអាម៉េចហ្នឹងហ៎ជ្រឹងចង់ណែម៉េចក្មួយបាទតយើងកាត់នៅរស់តែងាប់កាត់មិនកើតទៀតអូចាចាមានកេតតយុះខ្លាំងអង្ចាជាគូដៃចម្រៀងនឹងកញ្ញានីឡាអីនៅទីណាអោមនោស្រីស្រីឲ្យឲ្យស្រីអើយអើយស្រីអីនៅធ្វើអីនាងនៅទីណាបានជុំកាត់សក់ជាមួយនឹងកញ្ញាអីស្រងនីឡាកញ្ញាស្រីអោស្មាននេះងាយកញ្ញាស្រីអូននៅទីអីនៅទីណាមកកាត់នឹងបងណាកញ្ញានីឡាជួនអានឹងទៀងតជួនល្អជួនជួនរៀបចំស្នេហាគូមេត្រីអោស្រីហើយឲ្យស្រីកញ្ញាទៅណានីឡាអូននៅធ្វើអីបងនៅចាំស្រីណានីឡាអញ្ចឹងបានឡាអូសពជួនស្រងអង្ចាណាស្រងស្រីមកអោយឯងមកហើយអូ my god បាទចាចាអរគុណហ្នឹងអូនាងណាហើយអូអោមកហើយមកហើយទៅវិញហើយអោអូនហើយអូនទៅធ្វើអីមកឲ្យលឿនមកណានេះឡាមីក្រូណាគេជួយមីក្រូណាគេមីក្រូអប៊ូឡូឡូអញអើឈុលឡូអមអមនចាចាក្មួយជំរាបសួរចាអូនអូយឲ្យមកក្រោយថ្ងៃចៃលីឡានោះអឺជំរាបសួរអូនណាមកជំរាបសួរប៉ាអូយអូយអានេះនេះកុំញាប់អើអូនឡើយបងញាប់មកប្រកាសអីទៅមកអូណែណែមកជំរាបសួរប៉ាម៉ាក់យើងអូនណាអូនទេតាអូនណាអឺបាទម៉ាក់ឃើញហើយប៉ានេះកញ្ញានីឡាហ្នឹងម៉ាក់ប៉ាធ្លាប់ឃើញលេងកម្លាំងនោះទៅទួហ្នឹងបាទឥឡូវហ្នឹងធំហើយឃើញច្បាស់បាទឲ្យឃើញកាលដបងម៉ាក់ឃើញតើហើយលេងកម្លាំងដបងនៅតាមមនុស្សទូចកំពស់ណាចាឲ្យខ្មៅឃ្លីងឡើងទូចឡើងខ្មៅឥឡូវប៉ុណ្ណឹងឥឡូវប៉ុណ្ណឹងហើយថ្ងៃធំហើយបាញ់រូបរាងហើយនេះស្រឡាញ់ខាងនសិសិល្បៈអញ្ចឹងបានមកចូលរួមអញ្ចឹងខុសទៅក៏មកកែបកាន់ណាប៉ាម៉ាក់បាទមិនអីទេក្មួយចាបាទអញ្ចឹងអូនកញ្ញាច្រៀងតបងទៅណាអូនណាអត់ទេច្រៀងអូនីឡាស្រីស្រីស្រង់តងវងបានជួមនឹងបងសាក់សងសំដីតើអូនឈ្មោះអីនេះអីឡាស្រីអេចាំបដាច់ឈ្មោះឲ្យសួរទៅអីនេះថ្ងៃនេះជាថ្ងៃជ័យអង្ចាជ័យអីជ័យយោជ័យជោជោគបានយើងមកកាន់សក់ណានីឡា
អូនសំរងបងស្រងសែនសង្ហាជួនទៅណាមកណាគេថាល្អណាស់ថ្ងៃនេះបានប៉ះនឹងអូននីឡាបងសែនសង្ហាល្អឥតទងនឹងថ្ងៃនេះចំថ្ងៃស័កក៏ផ្លែយ៉ាកែកាយកមកទៀតអាក៏ផ្លែទេអូនជិងតមកតាឲ្យឆ្កាត់រងមើលប្អូនជិះបាត់សម័យមកបាត់មកទេអ៊ំខែមឲ្យអ៊ំឈប់មកទៅណាអ៊ំណាខ្ញុំលេងកាត់សាក់តែចឹងអូពូកូនកលាអូចាពូកូនកលាបកើតបងអូយធំណាស់ពូណាលេងហាមេសាន់សុកផងអីមេមេសាន់សុកគាត់អូននីឡាអើយកុំនិយាយច្រើនជ្រៀងឲ្យលឿនឡើងអាលទៅកន្លែងថ្មីអូននៅញេញ៉ៃប្រយ័ត្នទៅមកដៃកញ្ញាស្រងស្រីអូនស្អាតអង្គចាសំតាំងពីជើងដល់ចង្កេះខ្លួនឡើងក៏ផ្លេះផ្លេះបងអង្គចាពឹតទៀមទេតាយ៉ាងសង្ហាពីទេពីតាយ៉ាងសង្ហាចប់ទៅណាមកណាជ្រៀងតបងផងតែបាច់ជ្រៀងតទេម្ចាស់បងអូនដល់វេលាឡើយហើយបាទអ៊ំកាត់កាត់កាត់ដល់វេលាឡើយហើយណាជំរឿនតែ5ម៉ោងតបហើយអ៊ំអីអ៊ំមក5ម៉ោងកន្លះអីចប់ហើយចាស់អូនហើយណាចាំចាំឃើញថាថ្ងៃនេះសកទេវរាជស្ដេចទេវតាលោកបានចាត់តាំងយើងទាំងពីរនាក់នាំកន្ទ្រឹមក្រាប់ប្រាក់ចូលមកថាកណ្ដាលដើម្បីជូនលោកភោគបលាំមកសម្បត្តិអូនចាំចាបងបាទតែយើងមិនដឹងថាផ្ទះលោកនៅម្ដុំណាទេអញ្ចឹងតើយើងបួងសួងបើកពីមិនមើលណាអូនណាតាមចាបងឥឡូវយើងបួងសួងតាមចាអូននេះមកបាក់ខាងនេះអូននេះមកណាណាតែខាងនេះខ្ញុំទាំងពីរនាក់អូយលោកអាយលោកនឹងក៏សម្លេងធំម៉េះធម្មតាធម្មតាបាយាក់ទៅណាំចាបងណាយើងបួងសួងយើងបួងសួងថាលើនៅឆ្ងាយណាឯអស់ផលិតហមហមអត់លឺទេអញ្ចឹងបួងសួងតលឺបានលឺដល់ប្រអិនកោសនៅលើណាថ្ងៃឆាចាចាតតលឺបានបានខ្ញុំនឹងពីនេះសុំលើដៃបួងសួងដល់ស្គ្រឹកទេព្រះស្ដេចទេព្តាអូសុំលើដៃបួងសួងកណាអើយបានឃើញផ្ទះលោកភពបលាមបាត់បានដូចសេចក្តីប្រាថ្នាអូយម្ចាស់បងកើដូចផ្ទះបាញ់ទុំទាំងទុំទាំងមិនញ៉ភ័យដែរណាស់ម្ចាស់បងម្ចាស់អូនហើយចាំចាំបងតែលោកអ្នកមាននិស័យនឹងកន្ត្រៃប្រាក់អូនណាបួងសួងភ្លាមឃើញមកភ័ក្រលោកភ្លាមអូនហើយអូអូនឯងសម្លឹងមកគូស្វាមីភក្រយាថ្មីអូននេះស័កសមគ្នាណាអូនហើយម៉ែណែមចាប់បងកូនកំមុំគឺជាបញ្ញពិតកលយ៉ាងនៃស្រីគ្រប់លក្ខវងភ័ក្រដូចខែនៃស្រីស្នេហ៍នៅស្វាមីរីឯកូនកំឡោះគឺជាអ្នកមានបុណ្យមានអរិយធម៌ទេវតាបានថាជួបនឹងភ័ក្រយើងគូពីអតីតជាតិមិនមែនដឹងរាប់ពាន់ជាតិហើយតែលោកប្រាថ្នាធ្វើបុណ្យអបជនលើបានជួបគ្នាដូចសេចក្តីប្រាថ្នាមែនអូនណាអញ្ចឹងអូនហើយគុំមកអញ្ជើញប្រែកាលាជាធម្មតាចុះទៅថាកណាទៅណាអូនតាអូនហើយចាំយើងបានមកដល់ທາງកណ្ដាលហើយអូនណាអូនអាចមើលទិដ្ឋភាពທາງកណ្ដាលអូនហើយស្រស់ស្អាតខ្លាំងណាស់ព្រៃព្រឹក្សាអ្នកតាវមានភ្នំដងអូសមុទ្រទន្លេមេគង្គណាម៉ាភ្នំនៅណាអូអាហ្នឹងគេនិយាយក្នុងចិត្តទេបងគេនិយាយគេចេះនិយាយទេគេនិយាយក្នុងចិត្តពីក្នុងចិត្តទេបងអត់មានទេអត់មានចែកថាព្រៃភ្នំអាចស្មានមានកញ្ញុំមិនបងអាណាចេះមកនេះបងពូមកស្រូតស្រូតតិចទៅបាទអញ្ចឹងអូនចាំចាបងលោកបាងគាត់បឋមយើងហើយយើងកុំអង្គយូរយើងជប់កុនត្រៃមកក្រាប់ប្រាក់តែម្ដងទៅណាអូនតាមចាបងទៅខាងនោះ
ងស្ពែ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 អស់ស្ពែខ្ញុំទាំងពីរនាក់សូមលើកដៃបួងសួងដល់សក្កទេវរិទ្ធទេវតាលើកដៃបួងសួងកណាឲ្យបានកន្ត្រៃមកក្រប្រាក់បានលើកដៃទៅទេវតាបានដូចសក្តីប្រាថ្នាអូលោកប្លឹកងក់ស្គរមកបានហើយអូនណាអញ្ចឹងកុំមកអង្គយោនាំចាអូនយើងអំពាវនាវអមចាដែលជាអធិបតីអ្នកគ្រប់គ្រងក្នុងកម្មវិធីនេះអូនណាចាំបាទលោកគ្រូភ្លេងសូមអាបត់អីជ្រឹងរដងហ្នឹងសរសើរ2500នោះមិនចាអូនមែនទេហេលេអោចាប់ពុកអើយចាប់ពុកអោដាដីអោចាប់ពុកអើយអើអើអើចាប់ពុកអោដាដីយើងនាំកាត់ត្រៃអើអើជូនលោកអោមេបាកាត់ត្រៃមាសប្រាំងប្រាំងអើអើអើទាំងស្រីបីប្រไตรมีครั้งปรังเอ้ยตักสรัยใบพรอกาจูนโลกแม่ตาเอ้ยกาโกนอปรงสรัยพี่ชิมพรัวนะไอ้บ่าอ๋อคุณดาลูกครูเพลงนะเตียนบ่าโอ้ลูกครูอาจารย์มาให้เตียนบ่าโอ้สมเลิกใดบ่าๆเลิกหัดนะตั้ง2เนี่ยបាទលោកជាប្រវេកម្មទេបតប៉ុតមែនអត់អ៊ំបាទបាទអ៊ំខាងនោះជាទេធីតាណានបាទឥឡូវបាននាំរបស់ទឹបគឺកន្ត្រៃមាសប្រាក់បានមកដល់ដៃហើយអញ្ចឹងអ៊ំជឿហើយណាមិនបាច់ធ្វើពិសោធន៍អីទេដឹងតែរបស់ទឹបហើយអញ្ចឹងអូនងាកទៅខាងនោះណានឹងឃើញលោកមេបាគង់នៅនោះហើយណាជូនលោកមេបាចុះមកមកបងកាត់អ៊ំបងកាត់តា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 ចាចាអូយចាប៊ីធ្លាក់ធ្លាក់អីតើប៊ីធ្លាក់ទៀតប៊ីធ្លាក់មិញមកអ្នកប៊ីធ្លាក់មិញមិញសុំតោះសុំលោកសាធុសាធុអប្រគុណណាដែលលោកមិនបាត់ទៅសងខាងបើប្រកទយកទៅព្រះទៅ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 ណាគាត់ណាបាទចូលសាធុសាធុអគុណបាទចាសាធុសាធុណាឥឡូវកម្មវិធីកាត់សក់បកក្រៃឃើញថាចប់នៅពេលនេះហើយណាចឹងណែកូនកលាស់កូនកមុំរៀបចំខ្លួនទៅខាងក្រោយដើម្បីយកវេលាណាជួយជូនគ្នាជួយជូនគ្នាជួយជូនគ្នាឲ្យលើកអីអីជួយលើកអីពួកនឹងអត់មានអាណាឆាតមកអញចោះអើយបៃអូចាប់មកវើយតាងៀងឯងហ្នឹងហើយធ្វើស្អីកូនណាលេងវាស្បប់ហ្នឹងអាម៉ែហេមេរៀនខំមើលទេកូនឯងនេះរវល់ជាងម៉ែវាទៀតអូយរៀនរត់យប់ឯហ្នឹងអើយតលេងមកខាងអត់កុំឲ្យបារម្ភម៉ែម៉ែប៉ាតណាហ៎ប៉ាតណាប៉ាឯងទៅកាត់សក់គេនៅខេតបាត់ដបងកាត់បាត់ដបងអើក្នុងឯម៉ាម៉ានប៉ាមកវិញ
អេថ្មណាញ់មកមកទេតើមកឃើញមិនបាច់សួរច្រើននេះអូយប៉ាទៅយូរហ៎អាឡូបអូនហ៎ប៉ែ2ហ៎អូនណាអូនអូនណែមកវិញណាម៉ែវិញខ្ញុំទិញនេះក្រូចពូសាត់មកប៉ែប៉ែណាឯងហ៎ងៀតនៅនេះ4 88នោះអូននេះនេះក្រូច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 អូនឯងយកទុកក្នុងទូទឹកកកទៅខ្ញុំនឹងទូទឹកកកអីនោះអូ77នេះឯងឯងនេះ82ជួយរៀបចំកៅខ្ញុំងៀតខ្ញុំទៅជិះរឿងកំដរភ្នៅគេកាគេនៅអីសៀមរាបបន្ទួនឯងខ្ញុំដឹងហើយថា88អូ2000ទៅចាំបាច់ទឹកអូអូកូនកូនណានេះបាទទៅនេះទៅជួយលឹងឡានបានតិចអូនតាអីខ្ញុំទៅកងឡានបាឯងនោះអូនអូនឯងទៅនេះដែរអូនទៅជួយលឹងឡានបានផ្លែកូនឲ្យប៉ាងៀកប៉ារវល់ប៉ាហូបបាយមកសិនកូនណាអេកាងឯងបបឯងចុះបឯងបាក់ឡានមកមិនគិតផ្សែងពេចអីតិចតើចាំបាច់អាប់បាក់ឲ្យប្លាក់ធ្វើអីបាយយកលឹងខ្លួនឯងអូនអូនទៅចាំបាច់ទៅអូនតាហូបជុំនេះអូយឯងមិនតែហូបខ្លួនឯងទៅឯងយកទៅឯងណាប៉ែណាឯងឲ្យណាចាំណាជួយកតុយលេខឲ្យគេអូយហើយឯងមកຕົកអីណាយីអត់ញៀតមែនខ្វះកន្លែងຕົកណាស់ទៅអីខ្ញុំអូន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 បើថាមិនទៅលឹងឡានឲ្យជួយដាក់បាយឲ្យបាររៀបអូយខ្សលបាយនេះតានេះចឹងអូយអូយឲ្យបាយទៅគេឯងអូយអើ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 យអត់ទៅទៅគេអត់ទៅទៅគេអើអីកូនធំធំណាស់អើយឯងតែមិនគ្រូសាខ្ញុំធំធំហ្នឹងអត់គួរធ្វើចឹងទេកូនណាឲ្យប៉ាខំណាទៅលូនទៅក្រាបទៅផ្ទះគេធ្វើដំណើរចិត្តឆ្ងាយបន្ថយគ្រោះថ្នាក់ខំរលុយរកកាក់ឲ្យកូនឲ្យកូនគាត់មកដូចគ្មានសេរីសួស្តីអត់ចេះជួយរៀបចំឪពុកឯងហ្នឹងវល់ដល់រឿងកតុយលៃទៀតអាកតុយលៃដាក់ចិញ្ចឹមវាឯងឆ្ងល់រាល់ថ្ងៃហ្នឹងអើយមកចង់គ្រួសារការដបងដូចចឹងមិនប្រមាណទេតាំងចៃលេងកតុយលេងហ្នឹងមកឥឡូវសួរមកណាក៏84ហ្នឹង84 85បាយទឹកមានណារៀបចំឲ្យទៀតអីគេដាក់ធុងសំរាមអាបានស៊ីអត់ចាំមើលអូនអើយអញហើយបាយទឹកណាទេនេះថ្ងៃនេះហើយគ្រូបង្រៀនក៏ជីវភាពខ្ញុំមួយយ៉ាងដែរខ្ញុំមកធ្វើព្រោះគ្រូបង្រៀនបានប្រាក់ខែមកបន្តិចតួចបានគ្រាន់តិចមកហូបតិចអីហូបហើយចំណាយប្រពន្ធខ្ញុំក៏បានចេះជួយធ្វើការងារខ្ញុំដែររាល់ថ្ងៃក៏លក់ចាប់ហួយបន្តិចតួចចឹងបោះដុំបោះរាយនៅចិត្តផ្ទះទៅបានមកលុយកាក់សល់ឯកូនខ្ញុំក៏ចឹងស្ដាប់តាមកលងធោះឪពុកម្ដាយគាត់បានរៀនបានសូត្រចេះដឹងលោកគាត់ធ្វើការបានលុយបានកាក់ជូនលោកឪពុកម្ដាយមានអីស្រួលដែរហើយឃើញថាបាយទឹកហូបចុកឯងនឹងគ្រប់គ្រាន់មួយប្រពន្ធកូនបាទវាបាញ់អូននេះឯងអត់យកផ្លិចយកកតាបមកអូអរគុណណាអូនណាអឺហើយអូនណាចាថ្ងៃហ្នឹងគេអត់មានកំងអីវ៉ាន់ទេអូនណាគេកំងច្រើនណាបងប៉ុន្តែនេះខ្ញុំរៀបចំពងរៀបយកទៅឲ្យគេហ្នឹងណាអូអញ្ចឹងអត់អីអូនណាអូនឯងរៀបចំអីវ៉ាន់ណាបងទៅសាលាម៉ៃរៀបសួរអឺល្អហើយកូនហើយណៃម៉េចទៅកូនរៀនថ្ងៃហ្នឹងម៉េចដែរកូន
អើខែនេះខ្ញុំចុះលេខ1ទៀតហើយប៉ុកអើល្អហើយកូនខំប្រឹងប្រែងហ្នឹងកូនណាចាផងអើអរគុណហើយកូនណាកូនឥឡូវស្អាតហើយស្អាតណាស់ចាបាទអើបងបាទអ៊ំមៀបសួរអ៊ំអរគុណណាស់ក្មួយតែគ្រឿនបាទបាទបាទតាណាឯហ្នឹងហ៎ល្ងាចមានកម្មវិធីគេបងប៉ុន្តែឥឡូវតនីមកឆ្លៀតបំពើបងប្លែតហើយឯងថាបើសិនតនីឯងចង់ហៅមកហូបអីផ្ទះឯងបន្តិចល្ងាចបងចង់បងនិយាយមួយអ៊ំខ្ញុំជំរាបលាទៅរៀនពុកដល់មកថ្ងៃអឺតរៀនចុះកូនណាពុកពីពូពូមានលាពីងគួយហើយទៅថាឃើញគ្រួសារបងដូចមានសុភមង្គលជួបជុំគ្នាមានពេលបាយមួយអីមួយគ្នាបាទខ្ញុំនេះបងហើយរវល់ទៅខេត្តនឹងរវល់រវល់មែនតើរត់ទៅពេលជុំគ្រួសារអត់បានបាទហើយបើបានមកជុំគ្នាហើយដូចមិនខ្វល់មួយគ្នាមិនអត់អីទេបងគ្រឿងគ្រួសារខ្ញុំចេះជួយគ្នាអញ្ចឹងតែងតួអញ្ចឹងណាបាទគាត់ថាបងដូចការងារថាមិនជាប្រមាណទេប៉ុន្តែលុយកាក់សល់គ្រប់គ្រាន់មានពេលវេលាសម្រាប់កូនប្រពន្ធកូនជុំគ្រួសារអញ្ចឹងល្អបាទនេះជាការបាទជាការជួយគ្នាបន្តិចអ្នកនេះលបងបាទប្រពន្ធខ្ញុំបានបន្តិចមកខ្ញុំបានបន្តិចកូនខ្ញុំបានបន្តិចយើងជួយគ្នាបាទចេះយល់ទៅរយៈនេះបើពាក្យចាស់ថាសណាប់យងដីស្រីយងបរោះណាអញ្ចឹងអូនណាបងដល់ម៉ោងទៅរៀនហើយបងទៅរៀនហើយណាចាបងបងលាសិនហើយណាខ្ញុំទៅរៀនសិនហើយបងខ្ញុំលាសិនខ្ញុំប្រញាប់ទៅរៀបចំឲ្យវ៉ាន់បាទទៅសិនបងអូអីនេះខ្ញុំមកលេងផ្ទះភ្ញៀវមកផ្ទះហើយចាស់ចាស់ឆ្នាំអស់នេះបាទឃើញថាគ្រួសារគេមានសុភមង្គលហើយខ្ញុំបាននេះអ្នកសិល្បៈនេះខំប្រឹងប្រែងតស៊ូខេតចិត្តខេតឆ្ងាយអត់សល់ប្រមាណទេទៅទៀតហើយតិចតួចទេបានតែមរស់ទេខាងសិល្បៈនេះដូចគាត់ធ្វើព្រឹងព្រូគ្រូបង្រៀនក៏មានលុយមានកាក់មានពេលវេលាគ្រប់គ្រាន់ជួបជុំក្រុមគ្រួសារហើយគ្រួសារគាត់ថាមានសុភមង្គលចាំថាផ្ដាំដល់កូនកូនខ្លះដែលមិនយល់ពីទុក្ខធរៈពុកម្ដាយឲ្យចេះគោរពអាណិតស្រឡាញ់គាត់ផងគាត់ខំរោស៊ីបែកញើសហោញើសដើម្បីកូនដល់ពេលមកដល់ផ្ទះកូនប្រពន្ធមិនរាប់រងមួយគាត់មិនរៀបចំឲ្យគាត់អញ្ចឹងគាត់មានអារម្មណ៍ថាបាក់ទឹកចិត្តនឹងអាចធ្លាក់ខ្លួនឈឺបានសូមអរគុណមកមានការអប់រំទៅប៉ុណ្្នឹងទេបាទ